ទីនេះ Newsbox ព័ត៌មានពិតទាន់ហេតុការណ៍សម្រាប់លោកអ្នកក្រុម OSINT ហ្វាំងឡង់បាននិយាយថារុស្ស៊ីទំនងជាបានកាន់កាប់ភូមិច្រើនជាង15នៅក្នុងតំបន់សាប៉ូរីសៀតាំងពីខែកញ្ញាមកម្លេះ К концу первой декады октября российские войска взяли под огневой контроль северные въезды в Мирноград. Наиболее ожесточенные бои на этом участке развернулись за Красный Лиман. ប្រភពពី Q Independent ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025 កងទ័ពរុស្ស៊ីហាក់ដូចជាបានកាន់កាប់ភូមិច្រើនជាង15នៅក្នុងតំបន់សាប៉ូរីសៀភាគអាគ្នេយ៍ចាប់តាំងពីខែកញ្ញាដោយបានទាញយកប្រយោជន៍ពីអាកាសធាតុនិងកម្លាំងទ័ពអ៊ុយក្រែនតិចតួចដើម្បីបង្កើនការវាយលុករបស់ពួកគេនេះបើយោងតាមក្រុមស៊ើបការសម្ងាត់ប្រភពបើកចំហ OSINT របស់ហ្វាំងឡង់ឈ្មោះ Blackbird Group លោក Emil Castehelmi មកពីក្រុម Blackbird Group បាននិយាយថារុស្ស៊ីបានទាញយកប្រយោជន៍ដោយឆ្លៀតឱកាសពីលក្ខខណ្ឌអាកាសធាតុរដូវស្លឹកឈើជ្រុះដែលធ្វើឲ្យពិបាកដល់ការប្រើប្រាស់ដ្រូនរបស់អ៊ុយក្រែនប្រឆាំងនឹងកងទ័ពរុស្ស៊ីបូករួមនឹងវិបត្តិកម្លាំងទ័ពរបស់អ៊ុយក្រែនដើម្បីធ្វើការវាយលុកទៅមុខនៅផ្នែកខាងកើតនៃតំបន់សាប៉ូរីសៀលោក Castehelmi បានប្រាប់កាសែត The Q Independent នៅថ្ងៃទី21ខែវិច្ឆិកាថាសមិទ្ធផលដែលរុស្ស៊ីសម្រេចបានច្រើនបំផុតក្នុងរដូវស្លឹកឈើជ្រុះនេះគឺនៅក្នុងតំបន់សាប៉ូរីសៀខាងកើតនិងឌីនីប្រូពេត្រូដូច្នេះនេះគឺជាតំបន់មួយដែលហាក់ដូចជាមានបញ្ហាសម្រាប់ជនជាតិអ៊ុយក្រែនព្រោះពួកគេមិនអាចបញ្ឈប់ការឈានទៅមុខរបស់រុស្ស៊ីបានឡើយការឈានទៅមុខរបស់រុស្ស៊ីនៅក្នុងតំបន់សាប៉ូរីសៀកើតឡើងខណៈដែលកងទ័ពរុស្ស៊ីក៏បានបង្កើនការវាយលុករបស់ពួកគេនៅក្នុងចំណុចក្តៅផ្សេងទៀតនៃសង្គ្រាមផងដែរទីក្រុងមូស្គូកំពុងព្យាយាមឆ្ពោះទៅរកការកាន់កាប់ទីក្រុងប៉ូក្រូដែលជាមជ្ឈមណ្ឌលភស្តុភារភាគខាងកើតក្នុងតំបន់ដូនេតស្កអគ្គសេនាធិការរុស្ស៊ីក៏បានអះអាងកាលពីថ្ងៃទី20ខែវិច្ឆិកាថាកងទ័ពរបស់ពួកគេបានដណ្ដើមយកទីក្រុងគូភៀនក្នុងតំបន់ខាគីវភាគឦសានដែលអ៊ុយក្រែនបានបដិសេធភ្លាមៗហើយហៅថាជាការបង្កហេតុព័ត៌មានថោកទាបទោះបីជាដាក់ពង្រាយកម្លាំងដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងវិស័យប៉ូក្រូដើម្បីជំរុញចំណុចកណ្ដាលនៃការវាយលុករបស់ខ្លួនក៏ដោយរុស្ស៊ីបានវាយទម្លាយការការពាររបស់អ៊ុយក្រែននៅក្នុងតំបន់សាប៉ូរីសៀក្នុងល្បឿនលឿនជាងមុនកងទ័ពរុស្ស៊ីទើបតែបានកាន់កាប់ភូមិវេសេលេដែលស្ថិតនៅប្រហែល10គីឡូម៉ែត្រទិសឦសាននៃទីក្រុងហ៊ូលីយ៉ាប៉ូដែលមានជម្លោះនេះបើយោងតាមក្រុមឃ្លាំមើលសមរភូមិប្រភពបើកចំហអ៊ុយក្រែន Deep State បានរាយការណ៍កាលពីថ្ងៃទី20ខែវិច្ឆិកាលោក Vladislav Volosyn អ្នកនាំពាក្យនៃកងកម្លាំងការពារភាគខាងត្បូងបានបដិសេធរបាយការណ៍របស់ Deep State ទៅកាន់ Q Independent ដោយនិយាយថាការប្រយុទ្ធគ្នាកំពុងបន្តសម្រាប់ភូមិនេះលោក Vladislav Volosyn អ្នកនាំពាក្យកងកម្លាំងការពារភាគខាងត្បូងបានប្រាប់អ្នកផ្សាយសាធារណៈអ៊ុយក្រែន Suspinyi ថាអ៊ុយក្រែនបានបដិសេធដែលថាកងទ័ពរុស្ស៊ីបានកាន់កាប់ភូមិវេសេលេលោក Castehelmi បានវិតម្លៃថាកងទ័ពរុស្ស៊ីបានឈានទៅមុខស្ទើរតែ25គីឡូម៉ែត្រនៅក្នុងវិស័យដែលគ្របដណ្ដប់តំបន់សាប៉ូរីសៀនិងឌីនីប្រូពេត្រូតាំងពីខែកញ្ញាកម្លេះដែលជាល្បឿនលឿនគួរសមជាពិសេសនៅក្នុងសង្គ្រាមនេះលោក Castehelmi បានបន្ថែមថានៅក្នុងគោលលទ្ធិរបស់រុស្ស៊ីមានរឿងនៃការបន្តជោគជ័យនេះដោយសង្កត់ធ្ងន់ថាការឈានទៅមុខរបស់រុស្ស៊ីគឺគួរឲ្យព្រួយបារម្ភទោះបីជាភូមិដែលបានកាន់កាប់មានទំហំតូចក៏ដោយនៅពេលដែលពួកគេឃើញថានេះគឺជាតំបន់មួយដែលលទ្ធផលអាចធ្វើទៅបាននោះពួកគេពិតជានឹងព្យាយាមពង្រឹងនៅរាល់ភាពជោគជ័យទាំងអស់ដែលពួកគេមានហើយវាមើលទៅហាក់ដូចជាទទួលបានផលក្នុងការទទួលស្គាល់ដ៏កម្រមួយអំពីការបរាជ័យយោធាអ៊ុយក្រែនបានបញ្ជាក់កាលពីថ្ងៃទី15ខែវិច្ឆិកាថាកងទ័ពរបស់ខ្លួនបានដកខ្លួនចេញពីភូមិ Novovasilivsky ដែលស្ថិតនៅលើផ្លូវ Highway ដែលតភ្ជាប់តំបន់ Donetsk ជាមួយ Huliapo ក្នុងតំបន់សាប៉ូរីសៀចម្ងាយប្រហែល20គីឡូម៉ែត្រកងកម្លាំងការពារភាគខាងត្បូងនៃកងទ័ពក៏បានរាយការណ៍កាលពីថ្ងៃទី11ខែវិច្ឆិកាមុននេះថាកងទ័ពរបស់ខ្លួនបានដកថយពីទីតាំងក្បែរភូមិចំនួន5នៅក្នុងតំបន់សាប៉ូរីសៀដែលបណ្ដាលឲ្យមានការដកខ្លួនចេញពីភូមិ Uspenivka និង Novomykolaika ដែលស្ថិតនៅតាមបណ្ដោយផ្លូវ Highway ដូចគ្នាផងដែរខណៈពេលដែលរុស្ស៊ីតែងតែពឹងផ្អែកលើយុទ្ធសាស្ត្រឡោមព័ទ្ធប្រពៃណីរបស់ខ្លួនដោយព័ទ្ធជុំវិញតំបន់តាំងទីលំនៅនិងចាប់យកវា
លោក Castellhelmi បាននិយាយថាមានលទ្ធភាពដ៏អស្ចារ្យដែលពួកគេអាចនឹងបង្វែរការចូលភូមិ Mariupol ពីភាគខាងជើងជំនួសវិញខណៈពេលដែលចងជាប់អ្នកការពារអ៊ុយក្រែននៅក្នុងតំបន់ពីទិសខាងកើតនិងខាងត្បូងលោកបាននិយាយថាប្រសិនបើកងទ័ពរុស្ស៊ីអាចរុញច្រានទៅមុខបន្តិចពីខាងជើងនោះយ៉ាងហោចណាស់ទីក្រុងអាចនឹងស្ថិតនៅក្នុងការគំរាមកំហែងនៃការឡោមព័ទ្ធទោះជាយ៉ាងណាក៏ដោយបើយោងតាមលោក Castellhelmi តំបន់ដែលមានបញ្ហានៅក្នុងតំបន់ Zaporizhzhia នឹងមិនប៉ះពាល់ដល់ស្ថានភាពទូទៅនៅក្នុងតំបន់ Donetsk ដែលនៅជាប់គ្នានោះទេសូម្បីតែជាមួយនឹងការបំពានដ៏ធ្ងន់ធ្ងរជាងនេះរបស់រុស្ស៊ីលោក Castellhelmi បាននិយាយថាវាមិនមែនជាកន្លែងធំដុំនោះទេដូច្នេះវាអាចទៅរួចដែរថាប្រសិនបើពួកគេមានគ្រោះថ្នាក់ពេកនៅទីនោះពួកគេនឹងដកខ្លួនចេញដោយសាមញ្ញដើម្បីរក្សាកម្លាំងទ័ពឬយ៉ាងហោចណាស់ខ្ញុំសង្ឃឹមថាពួកគេធ្វើការសម្រេចចិត្តនោះ